ចាគឺសិស្សសាលាបេតីថ្នាក់ទី9ចំនួន100ចំនួន1938នាក់បានចូលរួមកម្មវិធីបង្កើនចំណេះដឹងទូទៅតាមរយៈការសិក្សាទស្សនៈទានព្រះពុទ្ធសាសនានាថ្ងៃ27មករាសាលាបេតីអន្តរជាតិបានប្រារព្ធពិធីបង្កើនចំណេះដឹងទូទៅតាមរយៈការសិក្សាទស្សនៈទានព្រះពុទ្ធសាសនាជូនទៅដល់សិស្សថ្នាក់ទី9ចំនួន1938នាក់ដែលមកពី18សាខានៃសាលាបេតីអន្តរជាតិដែលមានព្រះគ្រូឃីវម៉ាលីនព្រះលេខាធិការអនុគុណខណ្ឌចកាមូននិងជាព្រះលេខាធិការវត្តមហាមន្ត្រីជាធម្មកថានិពន្ធមកសម្ដែងធម្មទេសនានាពេលនេះលោកលីបញ្ឆៃអគ្គនាយករងបេតិក្រុបនិងជាប្រធានគ្រប់គ្រងនាយកសាខាបានមានប្រសាសន៍ថាដើម្បីពង្រឹងគុណភាពអប់រំសម្រាប់សិស្សចំណេះទូទៅនិងភាសាអង់គ្លេសទូទៅក៏ដូចជាដើម្បីឲ្យបងប្អូនសិស្សានុសិស្សទទួលបានចំណេះដឹងបន្ថែមទៀតសាលាក៏បានបង្កើតនិងបញ្ចូលនូវកម្មវិធីសំខាន់ៗទាំង8រួមមានកម្មវិធីបង្កើនចំណេះដឹងទូទៅដែលស្ដីអំពីសមត្ថភាពចំណីអាហារនិងច្បាប់ចរាចរណ៍ផ្លូវគោកនិងសិក្សាពីការយល់ដឹងពីគ្រឿងញៀននិងជំងឺអេដសិក្សាពីច្បាប់ប្រឆាំងអំពើពុករលួយនិងទួនាទីយុវជននៅក្នុងសង្គមកម្មវិធីពង្រឹងស្មារតីកម្មវិធីប្រកួតប្រជែងនិយាយជាសាធារណៈកម្មវិធីប្រកួតប្រជែងនិយាយភាសាអង់គ្លេសនិងវេទិកាជជែកពិភាក្សាជាសាធារណៈកម្មវិធីទស្សនកិច្ចសិក្សាតាមតំបន់ទេសចរនិងតំបន់ប្រវត្តិសាស្ត្រនានាទាំងក្នុងនិងក្រៅប្រទេសកម្មវិធីសិក្សាតាមទូរទស្សន៍មានសិក្សាពីចម្រៀងខ្មែរអង់គ្លេសរឿងនិទាននិងទស្សនវិក្កាមល្បីៗកម្មវិធីប្រឡងសំណេរសិស្សដែលចេះស្ទាត់ក្នុងការសរសេរកថាខណ្ឌសម្រាប់ថ្នាក់តូចនិងតែងសេចក្តីសម្រាប់ប្រសាយចា៎កម្មវិធីប្រគួតប្រជែងគណិតវិទ្យាសិស្សមានភាពស្ទាត់និងភាពរហ័សរហួននៅក្នុងការគិតលេខបាទចា៎បាទសូមអានបន្តតែមកចោះដោយសារកញ្ញាសុខភាពបន្តិចតួយបាទអមិញដល់ទី6អញ្ចឹងណាចា៎បាទយើងខ្ញុំនឹងជម្រាបបន្តបាទគឺទី7កម្មវិធីប្រគួតប្រជែងទេពកោសលផ្ដល់ឲ្យសិស្សបានបញ្ចេញសមត្ថភាពនិងទេពកោសលរបស់ខ្លួនដែលមានតាំងពីកំណើតទី8កម្មវិធីកីឡាសិស្សទទួលបានសុខភាពល្អមានមិត្តភាពនិងសាមគ្គីភាពហើយក្នុងឆ្នាំសិក្សានេះសាលាកំណត់យកថ្នាក់វិទ្យាសាស្ត្រស្របតាមកម្មវិធី STEM STEM Science and Technology Engineering Mathematics របស់ក្រសួងអប់រំនិងបង្កើតបន្ទប់ពិសោធន៍ Laboratory សម្រាប់ថ្នាក់ទី7ដល់ទី17លើមុខវិជ្ជារូបវិជ្ជាគីមីវិជ្ជានិងជីវវិទ្យាសាលាក៏បានបន្តបើកថ្នាក់បំពន់បន្ថែមនិងថ្នាក់ពិសេសសម្រាប់សិស្សថ្នាក់ទី9និងថ្នាក់ទី12ផងដែរក្នុងឱកាសនោះផងដែរលោកព្រះគ្រូឃីវម៉ាលីនបានមានសង្កេតការថាព្រះតេជគុណនិមន្តមកសម្ដែងធម៌នាពេលនេះដើម្បីឲ្យសិស្សានុសិស្សសាលាបាលីអន្តរជាតិបានយល់ដឹងពីព្រះធម៌និងលើកតម្លៃព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋនឹងបញ្ជ្រាបព្រះពុទ្ធអាវាទដល់សិស្សានុសិស្សឲ្យយល់ដឹងពីបុណ្យបាបគុណទោសពិសេសអប់រំពង្រឹងសីលធម៌សុជីវធម៌និងចរិយាធម៌ក្នុងសង្គមឲ្យជៀសផុតពីការប្រព្រឹត្តគ្រឿងញៀនទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារអំពើអនាចារការរំលោភសិទ្ធិសន្តិភាពយល់ដឹងពីបញ្ហាសុខភាពនិងជំងឺអេដស៍គ្រោះថ្នាក់ចរាចរណ៍និងក្មេងទំនើបជាពិសេសយុវជនយុវនារីកុមារាកុមារីឲ្យប្រព្រឹត្តតែអំពើល្អនិងខិតខំរៀនសូត្រដើម្បីក្លាយទៅជាតំពាំងស្នងឫស្សីរបស់ប្រទេសជាតិទៅថ្ងៃអនាគតបាទអរគុណផងដែរគឺសាលាបានថាបង្កើតកម្មវិធីជាច្រើនបាទដើម្បីពង្រឹងចំណេះដឹងបាទដល់សិស្សានុសិស្សបន្ទីបាទហើយអ្វីដែលជាពិសេសហ្នឹងគឺថាបាទនៅថ្ងៃទី27ខែមករាហ្នឹងគឺបានបង្កើតកម្មវិធីចំណេះដឹងបាទបង្កើនចំណេះដឹងទូទៅតាមរយៈការសិក្សាទស្សនៈទានព្រះពុទ្ធសាសនាបាទពិតជាល្អណាស់កញ្ញាចាកម្មវិធីហ្នឹងល្អមិនដឹងមិនឯងលោកស្រុនអ្នកស្ដាប់កម្មវិធីយំច្រើនគ្នាណាបាទយំនឹងដោយសារពីចិនកូនគាត់ដូចថានៅនេះគាត់អនុរពងម្ដាយចាអឺនិយាយអំពីគុណរបស់ពងម្ដាយការតបស្នងទៅតបស្នងពីឲ្យពងម្ដាយចង់ឲ្យកូនយ៉ាងម៉េចយ៉ាងម៉េចខ្លះអញ្ចឹងទៅកូនខ្លះពងម្ដាយផ្លូវខុសស្ដាប់ហើយអ្នកស្ដាយក្រោយកញ្ញាដឹងចំណុចអីធ្វើឲ្យសិស្សសានុសិស្សយំពេលដែលភិកច្រើនពេលដែលប្រសងគាត់ទេសនាអំពីគុណពុំដែរ
អត់ដឹងកន្លែងណាអត់ដឹងមិនដល់បាទគឺភាគច្រើនគឺគាត់ជុំហ្នឹងគឺកូនភាគច្រើនគាត់អនាគតពុកម្ដាយគាត់គេថាពុកម្ដាយគាត់ក្រលំបាកឬក៏តស៊ូអញ្ចឹងណាពុះពៀដើម្បីកូនអញ្ចឹងណាបាទហើយមួយទៀតជាកូនខ្លះគាត់ភ្លឿនភ្លឿនគាត់អត់ដឹងថាគុណពុកម្ដាយនៅទីណាទេគាត់ឃើញថាឃើញតែគិតតែពុកម្ដាយឲ្យលុយមករៀនស្រួលអញ្ចឹងណាហើយគាត់មិនខំខិតខំប្រឹងរៀនទេអាកណ្ដាលលេងយកលុយទៅញៀនឆ្នាំទៅលេងលបាយប្រេះផ្ដាសអញ្ចឹងតែដល់ពេលដែលកសងគាត់បាទគាត់បហែបអំពីគុណពុកម្ដាយគាត់ខិតខំរកធ្វើការទាំងកម្លាំងយុឈាមដើម្បីបានលុយហ្នឹងបាទមកផ្គត់ផ្គង់កូននៅរៀនណាបាននឹកឃើញភ័យលឹកចាមិននឹងខ្ញុំអត់ដឹងចិត្តបងប្អូនគាត់ទុកសោកកន្លែងណាកន្លែងជំនួយណាប៉ុន្តែគាត់នឹងខ្ញុំបានធ្លាប់ទៅចូលរួមស្ដាប់កន្លែងមួយដែលថាអើយស្រឡាញ់ឪពុកម្ដាយតែតែចូលរៀនគាត់ចូលទ្វារមុខចេញទ្វារក្រោយខ្ញុំស្រឡាញ់ឪពុកម្ដាយខ្ញុំណាតែចូលទ្វារមុខចេញទ្វារក្រោយហើយមួយទៀតនោះគឺកន្លែងដែលប្រសងមានពតិកម្មមកតាក់តងទៅនឹងគាត់ថាពេលហ្នឹងឪពុកម្ដាយមានលុយរអឲ្យស្រាប់ហ่ะឲ្យបានរៀនសូត្រមិនព្រមរៀនមិនព្រមអីទេចូលទ្វារមុខចាញ់ទ្វារក្រោយស្រាប់ថ្ងៃហ្នឹងចៃដន់គាត់ទៅប្រកបការងារហើយគ្រូថ្នាក់ចរាចរណ៍ស្រាប់គេទេមកថាគាត់បានស្លាប់ខ្លួនឯងគឺវាប្រាក់ស្រីខ្លួនហ្នឹងបងខ្ញុំទី1រៀនក៏អត់ចេះអត់ចូលរៀនហងអត់ដឹងថាត្រូវប្រកបការងារអ្វីបន្តទៀតដើម្បីចិញ្ចឹមក្រពះបន្តពីឪពុកម្ដាយអត់ពីគាត់ទៅហើយថាចង់ឲ្យវិបដិសារីមិនតតបានរៀនសូត្រចេះដឹងមានការងារធ្វើសងគុណគាត់អញ្ចឹងសងក៏មានសន្តិការថាជីវិតមនុស្សសង្ខារមនុស្សគឺមិនទៀងគ្រប់ទាំងអស់ទេចាត្រូវដើរសុកសុកថ្ងៃហ្នឹងសบายចិត្តស្អាប់ទៅប្រកបការងារជួបគ្រូថ្នាក់ចរាចរណ៍ជួបអីចឹងទៅធ្វើឲ្យក្មេងៗហ្នឹងគាត់យំហ៊ូគាត់នឹកឃើញដល់ចំណុចហ្នឹងម៉ែឪគាត់គាត់ទៅធ្វើការទៅប្រកបការងារដូចប្រសងមានសន្តិការអញ្ចឹងគាត់ខ្លាចហ្មងដល់អញ្ចឹងគាត់ភ័យបាទដូចប្រគ្រូឃីវម៉ាលីនគាត់មានសន្តិការអញ្ចឹងថាធម្មទេសនាថ្ងៃនេះគឺទូយ៉ាងណាគឺបញ្ជ្រាបនៅសិលធម៌សជីវធម៌ចរិយាធម៌ដល់សិស្សានុសិស្សបាទឲ្យភ្ញាក់លឹកដល់ខ្លួននៅគុណពុកម្ដាយបាទហើយតាកតងទៅនឹងបាទកុំប្រព្រឹត្តអំពើផ្សេងផ្សេងឬក៏ប្រព្រឹត្តសែបគ្រឿងញៀនផ្សេងផ្សេងបាទពុតជាល្អណាស់កញ្ញាហើយកញ្ញាលើកឡើងត្រង់ចំណុចហ្នឹងខ្ញុំធ្លាប់លើកឡើងឬពុតមួយបាទខ្ញុំស្គាល់មិត្តភ័ក្តិម្នាក់នៅខាងខេត្តតាកែវបាទកញ្ញាគេថាខ្ញុំនិយាយមកតិចចុះណាបាទគេថាគាត់ដល់ក៏កព្រាពុកមានម្ដាយមួយអញ្ចឹងម្ដាយហ្នឹងគាត់ផ្គត់ផ្គង់ឲ្យមករៀនសូត្រនឹងពេញអញ្ចឹងទៅគាត់មិនសូវចិត្តយកចិត្តទុកដាក់រៀនសូត្រទេចាត្រូវបាយពីពុកម្ដាយសេរីពីពេញហ្នឹងគេរស់សុបាយវាអញ្ចឹងគេសុបាយដើរលេងច្រើនអញ្ចឹងណាហើយមួយទៀតឲ្យតែដល់ខែគឺខទៅម្ដាយបាទយកលុយបងសាលានេះអញ្ចឹងណាបាទតែថាគួយសោកស្ដាយដែរថាម្ដាយគាត់អាយុអត់ថាអាយុខ្លីបាទសំទោសផងបាទគេថាវាជារឿងពិតមួយបាទគេថាដោយសារគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងម្ដាយគាត់ក៏ស្លាប់ទៅដល់ស្លាប់គឺថាគាត់មានវិបត្តិសេរីគឺថាយំបោកខ្លួនហើយគាត់និយាយថាយំអោបផ្សក់ម្ដាយណាគាត់និយាយថាដឹងខ្លួនខុសហើយបាទគាត់សំទោសគេថាមិនទាន់បានសងគុណពុកម្ដាយមិនទាន់បានសងគុណម៉ែផងបាទជាម៉ែទៅចៅមុនកូនយើងនឹងយកចង់ក្តុកក្តួលបាទព្រោះវាជារឿងពិតមែនថាតាមពិតគាត់វ័យចូលសកលវិទ្យាល័យហើយបើសិនជាគាត់រកឆ្លាតគាត់បាក់អាចរកការងារមិនចាំពឹងពុំដៃឯងដល់ម្ដាយយើងក៏ព្រាពុកហើយនៅសពគ្មានធ្វើការអីទេបាទអញ្ចឹងមានថារលុយពីចឹងគាត់ខិតខំធ្វើការតិចតួចមកហើយនឹងលក់ដីបានតិចតួចបាទដល់បាយដីបានតិចតួចចឹងទៅហើយកូនมันបានគិតដល់ចំណុចហ្នឹងគាត់ថាបានលុយមកស្រួលសบายចឹងតែទីផុតមានវិបត្តិស្រីរហូតដល់យំអោបភ្នំណៃ7ថ្ងៃអីហ៎គឺថាអ្វីៗវាហួសពើហើយយើងអ្វីដែលយើងគាត់ថាវាជារឿងពិតមួយក្នុងសង្គមយើងហើយយើងក៏សោកស្ដាយដែរមានន័យថាធ្វើម៉េចវាអ្វីៗគ្រាន់តែជាវិបត្តិស្រីចាចាអញ្ចឹងមកគេថាធ្វើបន់តាន់ខែភ្លឺពេលខ្លះឪពុកម្ដាយមិនចង់បានលុយពីកូនចង់បានអីពីកូនពេលខ្លះគ្រាន់តែឲ្យកូនដើរតាមប្រឡងធោះក៏ជាការសប្បាយចិត្តរបស់គាត់ភាពដូចកូនសងគុណគាត់អញ្ចឹងអញ្ចឹងក្មេងៗចំណាយក្រៅបងប្អូនគួរតែគិតឡើងវិញអ្នកដែលកំពុងតែដើរខុសផ្លូវកំពុងតែភ្លើតភ្លើនជាមួយនឹងភាពស៊ីវិល័យយូរវ័យរបស់ប្រទេសហូចូលអីដូចជាបន14កុម្ភៈអីដល់ថ្នាក់កក់ផ្ទះសំណាក់សន្តិការឥឡូវចិត្តដល់
ចឹងចឹងបាទអរគុណច្រើនហើយក៏អរគុណដល់សាលាបាលីផងដែរដែលបានខិតខំយកចិត្តទុកដាក់ក្នុងការពង្រឹងក៏ដូចជាពង្រីកបង្កើនកម្មវិធីដើម្បីឲ្យសិស្សានុសិស្សបានជ្រាបក្នុងវិស័យពុទ្ធសាសនាផងដែរ